មើលមិនឃើញអ្វីដែលមិនចង់ឃើញដូចជាមនុស្សនឹងរឿងរ៉ាវជាច្រើនក្នុងនោះកាត់បន្ថយភាពស្ងប់ស្មើចិត្តគំនិតក៏ស្ងប់ស្ងាត់ច្រើនចង់ឡើងទៅបេះឆ្នាំខ្ពស់យ៉ាងនេះមែនហ្នឹងមិនមែនខ្ញុំទេគឺពួកយើងខ្ញុំនឹងអាចទៅបេះជាមួយគ្នាអ្នកនាងខ្ញុំមិនទៅទេមិនទៅអីញាមអាប្រតិឈីស៊ីស៊ីម្ដាមនេះអញ្ចឹងឯងថាតើតាឡើងទៅឬក៏មិនឡើងអ្នកនាងតើមិនបាច់ឡើងទៅខ្ពស់យ៉ាងនេះតើបានទេប្រកាសជាដាច់ខាតមិនបានទេត្រូវតែឡើងអ្នកនាងធ្វើអញ្ចឹងដូចជាយកជីវិតរបស់ខ្ញុំហើយឆ្លាស់អ្នកក្បែរខ្លួនឯងគឺជាដើមសន្តានីបាត់តែស្បែកនឹងរលូមដូច្នេះតែគឺឆ្កែពីវាបន្តិចគឺមានពឿនណាស់ចាប់ទុកជាខ្ញុំជួយជីវិតឯងម្ដងហើយហើយណែអីហើយពុតចសុយមែនគឺមកពីលបងហ្នឹងទៅប្រគួតជាឆ្នាំស្អីទៅនាំតសុយប៉ះតកាន់សុយប៉ះសុយហ៎គ្មានចិត្តដឹកអីមែនប៉ះគឺមកពីពលណាសុយគឺសំណាក់អាក្រក់ជុំនឹងមនុស្សអាក្រក់គឺរឿងសុយហៅថាប៉ះមនុស្សសុយបើនិយាយកាត់គេហៅថាប៉ះសុយឯងនឹងបានសុយយ៉ាងហោណាយើងទទួលបានជ័យជំនះដែរឆ្នេះឆ្នេះឆ្នេះបើនៅតែតែចិត្តឆ្នេះប្រពន្ធចង់បានទៅផ្ទះហើយនេះមិនសុយទេគូក្បាលឯងមានបញ្ហាមែនទេប្រពន្ធធ្វើញយកមកដើមគ្នាបានធ្វើអញ្ចឹងគឺសាហាវព្រៃផ្សៃសាហាវព្រៃផ្សៃគួរខ្លាចណាបើអញ្ចឹងបើសិនជាលបាយរៀបការជាមួយនឹងនោះមិនគួរខ្លាចទេនោះមិនដូចគ្នាទេជាបញ្ជាពុកម្ដាយណាអេចុះបើសិនគុណកំមនោះមានអាចរុញពេញតមុខហើយថ្មិញមាសទាំងក្រាស់ចាំមើលដល់ពេលនោះតាល្បាយនៅព្រំយកនាងទៀតទេអឺណែបានសុកហើយហាអាយ៉ាអាយ៉ាណ៎លោករបស់រឿងគេអឺខ្ញុំជួយនាងឲ្យនាងបាយច្បាយខ្ញុំនាងចប់ជាមួយនិយាយរកហេតុផលមែនមានហេតុផលតើហ៎យ៉ាងហើយណាល្បងឲ្យបានអោបនាងតិចតើត្រូវហើយបានទេឯងក្រនបានទេរៀនតាមហងអ្នកលោហិតទៅក្រនបានដែរ
តែអឺវ៉ាន់ខំតេតេតេអ្នកនាងពួកយើងត្រូវប្រកួតគ្នាទៀតហើយប្រកួតគេប្រកួតខ្ញុំមិនខ្លាចគេទេអ្នកណាខ្លាចអ្នកណាខ្ញុំមើលតែអ្នកភូមិត្រូវរងទុកទៀតហើយជាស៊ូស៊ីមបានហើយលោកម្ចាស់ខ្ញុំមកវិញឯណាដល់ទឹក95លោកម្ចាស់ខ្ញុំមកវិញឯណាដល់ទឹក95ខ្ញុំមកគូតស្លាភារកិច្ចលឹងប្រជាខ្ញុំមកគូតស្លាដែលបានធ្វើឲ្យលោកម្ចាស់ខកបំណងដោយសារតែខ្ញុំចង់ស្លាប់ងាយណាប៉ុន្តែឯងមិនតន់ដល់ពេលស្លាប់ទេក្រឡាំងក្រៃអីបានកំទេចតកោឋានហើយបាទហេតុអីក៏នៅយកដល់នោះមិនបានទៀតខ្ញុំអាចកំទេចគ្រូសាស្ត្រថាងវិញប៉ុន្តែនៅមានមនុស្សម្នាក់ទៀតមិនទាន់ស្លាប់ទេគឺកូនស្រីរបស់គ្រូសាស្ត្រថាងឈ្មោះថាងយូសៀនខ្ញុំបានតាមនឹងទៅដល់ជើងភ្នំដើមឡើយអាចបង្ខំនាងឲ្យប្រគល់ដាទឹកនោះតែស្មានដល់ថាសៀវធីងក៏ចេញមកជួយនាងហើយយកនាងទៅបាត់អូសៀវធីងជាមនុស្សដែលមានគេឈ្មោះក្នុងពិភពគុណអសរដើរក្បាច់គុណសុទ្ធតែប្រកែកទាំងអស់ត្រូវគឺវានឹងអញ្ចឹងបានជាអាចារ្យនៃក្រុមដៃរបស់គេនៅក្នុងពិភពគុណតែងតែថាគេជាមនុស្សខ្វះតែគេប្រើដើររហ័នតែបន្តិចក៏មិនខ្វះដែរបច្ចុប្បន្នសាសនាចន្ទលោហិតយើងគឺសម្រាប់មិនរើសមុខយើងបានឲ្យបិសាចចន្ទអាទិត្យមកហើយដើម្បីនឹងជួយអញសម្រាប់សិនធិញនោះសូមអរគុណលោកម្ចាស់ត្រូវហើយលើកនេះយើងមិនឲ្យអញសម្រាប់ថាងយូសៀនទេអញទៅចាប់នាងមកទាំងរួមយើងយល់ថានាងគួរតែដឹងពីដំណឹងដើមទឹកកៅប្រាំរបស់គ្រូសាថាងហើយបាទលើកនេះខ្ញុំបាទមិនធ្វើលោកម្ចាស់សាសនាអស់សង្ឃឹមទេនឹងសរសើរខ្ញុំពេកខ្ញុំចេះតែដេញទៅទីមនុស្សខ្វាក់ធ្វើមិនលេខបានព្រោះតែខ្ញុំគ្រាន់តែលេងកំណត់អារម្មណ៍តែប៉ុណ្ណោះទេខ្ញុំពិតជាច្នៃនឹងនេះប្រុសខ្លាំងណាស់ពិតមែនថានេះប្រុសងងឹតភ្នែកទាំងគូតាអសននឹងក្បាច់កូនពូកែនិយាយពីសិល្បៈនិយាយពីក្បាច់កូនគឺសត្វតែល្អជាងគេទាំងអស់មានប្រយោជន៍ជាងមនុស្សដែលមានភ្នែកភ្លឺដូចខ្ញុំនេះច្រើនណាស់សំនៀងកំគិតបែបនេះមិនបង្កើតខ្ញុំពិតជាមានប្រយោជន៍ហើយតែអ្នកនាងព្រមរៀនសឹងទោះជារឿងអ្វីក៏អាចបង្កើតគ្រប់សោះដែលខ្លាចបំផុតគឺខំខានខ្លួនឯងបបងខ្លួនចំណែកខ្ញុំទាំងអសនទាំងក្បាច់គុណគឺមិនល្អសោះមិនអាចជួយពុកម៉ែខ្ញុំបានបាក់ភ្នែកមើលពុកក៏ស្លាប់នៅចំពោះមករឿងនេះខ្ញុំមិនអាចបំភ្លេចបានអស់មួយជីវិតតំពុកអពុម្ពណានឹងស្លាប់មានតែតូននាងនាងក៏បន្តខ្លួនឯងមិនយ៉ាងទេនាងខ្លួនឯងក៏ស្ទើរតែស្លាប់ខ្លួនពេលនេះនាងគួរតែព្យាបាលខ្លួនឲ្យជាសរួចសង្កត់ពីរឿងនេះបានច្បាស់បន្តមកសង្ស័យចិត្តថាតើត្រូវសង្ស័យអពុម្ពណានេះយ៉ាងម៉េចសង្ស័យ